ម៉ាក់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 កុំអោយវាមើលអញគេហៅម្ដាយគេហ្នឹងម៉ាក់ម៉ាក់កុំអោយវាមើលអញយកបិទចាក់វាទៅយកបិទចាក់វាទៅកូនហ្នឹងគឺបង្កប់ថាឲ្យម៉ែហ្នឹងយកបិទមកចាក់ខ្ញុំហើយខ្ញុំចាប់ដៃអញ្ចឹងខ្ញុំនឹកឃើញថាខ្ញុំចង់នឹងកាត់អាមុខផ្លូវកង3គាត់ហ្នឹងឯងស្រាប់តែយប់ឡើងភ្លើងមកដុំប្រហែលជាប៉ុណ្្នឹងហោះចូលហោះផ្លោះរឹងខ្ញុំដែរតែកូនហ្នឹងគឺខ្សែកមិញព្រះអង្គគាត់ហៅគេកូនហៅគេព្រះអង្គអត់ងាយធ្វើត្រូវបងតង់អាគុំចង់ស្នាយអីទៅសាបរិយមកមួយគេហៅថាស្វាខ្មៅតៃសាបរោធ្មេញស្វាខ្មៅតៃសានឹងបានគឺល្អអញ្ចឹងខ្ញុំបានធ្មេញហ្នឹងយកមកដាក់ឲ្យគាត់ហ្នឹងបានជាក៏មើលកូនក៏មើលហើយក៏មើលហ្នឹងមើលទៅណោះសមើលទៅណោះសំកាត់មួយបងគាត់តែសុំកូនជិះមួយសិនបាទសូមគោរពនឹងជំរាបសួរដល់ពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិយមិត្តដែលកំពុងតែទស្សនានៅកម្មវិធីរាត្រីរន្ធត់នៅក្នុងសប្តាហ៍នេះកម្មវិធីរាត្រីរន្ធត់បានវិលមកជួបពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិយមិត្តសាជាថ្មីម្ដងទៀតតាមពេលវេលានិងម៉ោងដដែលដែលមានខ្ញុំបាទសេនជំនោនាងខ្ញុំនៅណាវិនបានវិលមកជួបពុកម៉ែបងប្អូនវិញហើយក្នុងកម្មវិធីរាត្រីរន្ធត់ក្នុងសប្តាហ៍នេះចាថ្ងៃនេះឃើញថាប្លែកមែនតែនអ្វីដែលប្លែកហ្នឹងចាគឺចាលោកជំនោចាថ្ងៃនេះឃើញថាសង្ហាតាំងពីលើដល់ក្រោមហីយកបណិតតាំងពីលើដល់ក្រោមអត់ទេនាងខ្ញុំក៏ថាបើមើលតាំងពីចុងជើងដល់ចុងសក់ជាពិសេសក្បាលពោះហ្មងចាហុងស៊ុយហ្មងឯងឡើងឡើងជាងមុនអត់ឡើងទេគេថានៅដដែលដែរគាត់មើលទីហុងស៊ុយអញ្ចឹងអូបាទតែបើថាក្បាលពោះឡើងក៏ឡើងតែក្បាលពោះទេអ្វីវិញផ្សេងឡើងអត់ទេទឹកលុយអត់ឡើងទេទឹកលុយចាបាទប៉ុន្តែអ្នកនាងណាវិនក៏មិនធម្មតាដែរមើលទៅថារាងស្រស់ស្អាតជាងមុនណាចាកូនគេតែម្លាំងសាច់ឡើងអីណាបងចាយើងថាយើងឡើងសាច់ឡើងអីវាឡើងតាមទឹកលុយដែរអញ្ចឹងណាបាទចាឃើញថាលឺសូលហិតហៀណាចាខាងអ្នកចិត្តខាងណាគេប្រាប់លោកជំនុំដូចចិត្តការប្រពន្ធណាខ្ញុំហ៎ចាអេអ្នកចិត្តខាងណាអូដឹងច្បាស់ជាងខ្ញុំណាព្រោះខ្ញុំនិយាយនេះជាមួយអផូលចយថាអត់យកប្រពន្ធនោះជាតិហ្នឹងអាចាប់ហើយចឹងណាអផូលចយបុលខ្ញុំសុំសិល10ឥឡូវស្គាល់អផូលចយចាប់ហើយស្គាល់អផូលចយអត់សូវច្បាស់ស្គាល់តែអត់សូវច្បាស់ស្គាល់អត់សូវច្បាស់ចាតារាចម្រៀងជាងផ្អើលមកស្រុកខ្មែរគេយកទៅត្រូលទៅអីឡើងព្រៀតអីហ្នឹងជួបគ្នាមួយគាត់ហ្នឹងគាត់ថាមិនបាច់យកប្រពន្ធទេណាមេកាន់សិល10ហ្មងទៅអត់ទេអត់យកប្រពន្ធយកអីវិញនឹងថាយកស្អីឥឡូវបើយកធរឬក៏យកប្រពន្ធដល់ពិបាកពេកទេឥឡូវប្រពន្ធឬពិបាករហូតចង់យកប្តីដូចម៉ាដូណាដែរអត់ទឹកមុនសភាម៉ាដូណាអត់ទឹកនេះនិយាយដើមបងម៉ាដូណាទៀតអត់ទេបងខ្ញុំគិតថាយកប្តីល្អជាងអីអូចាព្រោះយើងនៅយូរអញ្ចឹងយកប្តីទៅបាទគេរៀងយល់ចិត្តយើងមកយើងយកប្រពន្ធយើងយល់ចិត្តគេហើយតែខ្ញុំរៀងអញើតណាពេលយកប្តីអញ្ចឹងតែខ្លាចអញើតមិនទៅបាទវាជាតែព្រួយបារម្ភដល់ខ្លួនឯងណាអីអត់អីទេចាំខ្ញុំបើសាទិញប្រេងឆាយកផ្ញើបាទអរគុណណាស់សម្រាប់ការសំណេះសំណាលរបស់ដាវីនហើយនៅក្នុងសប្តាហ៍នេះក៏យើងមានភ្ញៀវកិត្តិយសពិសេសមួយរូបទៀតផងដែរដែលគាត់ចង់ធ្វើការចែករំលែកតាមរយៈកម្មវិធីរាត្រីរន្ធត់យើងណា
បាទប៉ុន្តែមុននឹងជួបជាមួយនឹងភ្ញៀវកិត្តិយសសូមជួបជាមួយនឹងម្ចាស់ឧបត្ថម្ភកម្មវិធីបន្តិចសិនទឹកក្រែធម្មជាតិបតុមវងពោពេញដោយសារធាតុរ៉ែសំខាន់ៗការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិពេលក៏មកព្រៀងដឹកបោគេហាក់ថានព្រៀងក្រុមហ៊ុនទូរស័ព្ទដៃខាំហ្វុងល្បីល្បាញជាយូរមកហើយពីទូរស័ព្ទថ្មកាន់និងសេវាខាងថ្មីថ្មីនេះក្រុមហ៊ុនទូរស័ព្ទដៃខាំហ្វុងបានបញ្ចេញទូរស័ព្ទ iQOM Series ថ្មី Model P6000S ទូរស័ព្ទក៏បានហៅ iQOM ក៏បានចាប់ពី1គីឡូទៅ3គីឡូម៉ែត្រដោយមិនចាំបាច់បង់ថ្លៃសេវា P6000S រៀងមកស្អាតធន់ថ្មខ្លាំងហើយអាចប្រើជា Power Bank សាកថ្មឲ្យទូរស័ព្ទផ្សេងទៀតបាន P6000S មានពលធំគឺបាន30ម៉ែត្រប្រើវិទ្យុដោយមិនចាំបាច់ប្រើកាសនិងចាក់ចម្រៀង MP3 MP4 បានខាំហ្វុង P6000S ខ្លាំងដូចអាយរ៉ុនមែនសប្បកម្មស៊ីងធៀងមានលក់គ្រឿងកញ្ចក់ដូចជាសាច់គោងៀតសាច់ជ្រូកងៀតនិងសាច់មាន់ងៀតដែលមានរសជាតិឆ្ងាញ់ពិសេសនិងជាផលិតផលរបស់ខ្មែរ 100% គុណភាពល្អអនាម័យខ្ពស់ការវេចខ្ចប់ប្រកបដោយស្តង់ដារទាំងរសជាតិធម្មតានិងរសជាតិហឹរធានាថាឆ្ងាញ់ឆ្ងាញ់រហូតដល់លើដៃដឹកជូនមកគេហាក់ថានទាំង25ខែក្រុងហ្វុងសម្អាតមុខម្រុំ VP ធម្មជាតិមោទនភាពផលិតផលខ្មែរដំបូងគេបង្អស់ផលិតតាមរូបមន្តជប៉ុនសំពីម្រុំធម្មជាតិ 100% ឃើញផលិតផលយ៉ាងច្បាស់6សប្តាហ៍ VP ធម្មជាតិប្រភពនៃសម្រាប់និងសុខភាពមានលក់តាមហ្វាម៉ាឬក៏មកតាមលេខទូរស័ព្ទនិងពេចបានផ្ទះអីវ៉ាន់មានអីវ៉ាន់រាប់រយមុខដូចជាសម្ភារបំពាក់អាណេលការបស់ប៉ាប៉ាប្រកបដោយគុណភាពនិងតម្លៃសមរម្យចូលមើលក្នុងពេចកំងអីវ៉ាន់ចាប់ពីទីមុខឡើងហ្វ្រីដឹកជូន25ខេត្តក្រុងសាប៊ូសុខភាពអបអសាទូផលិតផលផ្នែកគ្មានជាតិគីមីផលិតតាមរូបមន្តជប៉ុន 100% បោកគក់សម្ភារបំពាក់មនុស្សចាស់និងកូនក្មេងប្រកបដោយសុខសុវត្ថិភាពនិងគុណភាពផ្សព្វផ្សាយពាណិជ្ជកម្មបង្ហាញផលិតផលសេវាកម្មរបស់លោកអ្នកទៅកាន់មនុស្សទូទាំងប្រទេសបានកម្មវិធីរៀបរយរំឆប់មួយខែត្រឹមតែ250ដុល្លារបាទជំរាបសួរបាទជំរាបសួរបងជំរាបសួរបងពីការនេះបងពីកចាបងឬសួរដូចអញ្ជើញមកពីខាងកំពង់ធំមកពីកំពង់ធំតែគាត់ថាមកជួលនៅទីក្រុងភ្នំពេញយូរដែរហើយគាត់ថាត្រកណាត់នៅខាងខេត្តកំពង់ធំចាកូនកូនណាកូននេះកូនកូនទី1មានតែមួយហ្នឹងឯងមានតែមួយណាហើយគ្រូសាអត់ជូនមកទេគ្រូសាអត់បានមកពួកគាត់ជាប់ធ្វើការអញ្ចឹងមកតែពីអ្នកពីអ្នកកូនបាទកូនបងគេបើគេបងគេនឹងបងតូលបងគេហើយក៏បើគេដែរចាមានតែមួយបាទសុំស្គាល់ឈ្មោះលោកផងបាទឈ្មោះអីបាទខ្ញុំបាទឈ្មោះជួនសុភិរុនមកពីខេត្តកំពង់ធំហើយក៏សុំអញ្ញាតគ្រប់ពីទីសួរបងប្អូនទស្សនិកជននៅក្នុងបណ្ដាញសង្គមនេះហើយក៏ដូចក្នុងកម្មវិធីរីត្រីរំធត់នេះបាទអ្នកកំពង់ធំកំពង់ធំជំនាញលោកគ្រូណយវណ្ណេតនេះជាងថាម៉េចបត់អីគេអូកំពងធំជំរំចិត្តអីមែនទេសំរងបោផាដំរីជន់ខ្លាឬអាចារ្យលាក់ដំរីជន់ខ្លាខ្លាជន់ដំរីចាអូលោកជំនោតើអត់ហ៊ានយកប្តីអត់យកប្រពន្ធទេគឺដំរីជន់ខ្លាឯណាខ្ញុំប្រាប់ហើយចាក្នុងសប្តាហ៍នេះយើងបានជួបអ្នកកំពង់ធំកន្លងទៅដូចជាមិនដែលបានជួបទេណាចាមើលខាងកំពង់ស្ពឺខាងកំពង់សោមតកៅកពតទេដូចជាជួបអស់ហើយក្នុងពេញហើយបើចន្លោះខាងកំពង់ធំមួយចឹងថ្ងៃនេះបានជួបខាងអ្នកកំពង់ធំហ្នឹងឈ្មោះអីបាទឈ្មោះសុភិរុនសុភិរុនណាសុភិរុនបច្ចុប្បន្នអ្នកនៅភ្នំពេញបាទជួលផ្ទះធ្វើការអីនៅភ្នំពេញនៅភ្នំពេញណាប្រហែលឆ្នាំហើយនៅយូរដែរហើយចូល10ឆ្នាំចូល10ឆ្នាំហើយបាទភិរុនឮថាមានរឿងចង់ត្រូវចែករំលែកនៅក្នុងរីត្រីនេះបាទបងបាទរឿងនេះរឿងផ្ទាល់ខ្លួនឯងបាទរឿងនេះគឺជារឿងផ្ទាល់របស់កូនខ្ញុំហើយរួមនឹងខ្ញុំផងហើយការមកចែករំលែកនៅក្នុងរីត្រីនេះនៅក្នុងកម្មវិធីរីត្រីនេះគឺខ្ញុំយករឿងពិតមិនមែនជារឿងដែលលក្ខណៈថាប្រឌិតឬអីទេគឺខ្ញុំឆ្លងកាត់ផ្ទាល់ដោយខ្លួនឯងទាំងដងរឿងនេះរឿងលក្ខ
លក្ខណៈយ៉ាងម៉េចដែរបានសុំបាទរឿងហ្នឹងគឺចេះកាលពីកូនខ្ញុំគាត់ប្រហែលតិចសិនតែអត់ដល់ចូលសាច់រឿងបាទពីឆ្នាំមុនហ្នឹងគឺមានលក្ខណៈថាជាខ្មោចអញ្ចឹងតាមធ្វើគាត់អញ្ចឹងគាត់មិនសូវជាទេកាលតែតូចចឹងនិយាយអញ្ចឹងបាទឈឺច្រើនឈឺច្រើនបាទគាត់កន្លងទៅភិរុនធ្លាប់តាមដានស្ដាប់នៅកម្មទស្សនានៅកម្មវិធីនឹងទេខ្ញុំធ្លាប់តែនិយាយតែស្ដាប់រហូតអ្នកនាងនៅណាវិនបាទអត់តាន់នេះសោះអត់តាន់ព្រោះថាវាយូរឆ្នាំដែរនៅតែធ្លាប់និយាយរឿងស្ដាប់ណាដែលសារតែយើងធ្លាប់និយាយតែរឿងស្ដាប់ដល់ហើយគេទស្សនាហើយចង់ឲ្យភិរុនបច្ចៈមសាទៀតថាធ្លាប់តាមដានទស្សនានៅកម្មវិធីយើងនេះដែរទេបាទបងធ្លាប់តាមដានទស្សនានេះហើយក៏តាមដានក្នុងកម្មវិធីនេះក៏លើពីនេះក៏ធ្លាប់តាមដានតាំងពីបងចំណូលនៅនិយាយវិសុដែរនៅតាំងពីខ្ញុំវិសុដែរគាត់ឃើញមុខលោកចំណូលតាមកញ្ចក់វិសុឃើញទៅឃើញនៅសង្ឃាតែពីហាអនជាងបងពលចៃតិចអនជាងពលចៃចាអនជាងតិចដល់អត់ពុកមាត់បាទពលចៃគាត់ពុកមាត់បាទទៅណាបែកពុតប៉ោងទៅនោះបាទហើយថាជំនាន់នៅស្ថានីយវិទ្យុហ្នឹងគឺអត់សូវមានសាច់មានឈាមទេកាលហ្នឹងនៅក្មេងណាបាទអាយុប្រហែលជា20ជាងអីតិចតួចទេកាលហ្នឹងណៅណាវិញកាលហ្នឹងឥឡូវញ៉ាំត្រូវបានមានសាច់មានឈាមឥឡូវអត់ញ៉ាំត្រូវទេធម្មតាណាគាត់ថាយើងចូលដល់វ័យស្អាតបាទវ័យនេះគឺវ័យស្អាតបាទហើយក៏រៀបអស់ស្អាតផងដែរចាហើយលោកចំណូក៏ជាតារាដែលកំពុងរះហើយកំពុងរៀបលិចផងដែរបាទនិយាយទៅរះដូចជារះផុតឆ្ងាយដែរហើយយើងចង់លិចវិញណាបាទចឹងចង់ឲ្យភិរុនធ្វើការចែករំលែកទៅកាន់ទស្សនិកជនក៏ដូចជាពុកម៉ែបងប្អូននៅក្នុងរាត្រីនេះតែម្ដងបាទសូមអញ្ជើញបាទចឹងខ្ញុំបាទសូមគោរពជម្រាបសួរបងប្អូនទស្សនិកជនជាម្ដងទៀតហើយដោយសាររឿងនេះគឺជារឿងមួយដែលខ្ញុំបាទបានឆ្លងកាត់ផ្ទាល់គឺមិនមែនជាការប្រឌិតកាលពីប្រហែលជា2ឆ្នាំមុនដោយសាររឿងនឹងខ្ញុំនាំកូនស្រីខ្ញុំទៅលេងខាងវាលជើងឯកយើងនេះនៅខាងបលាយពុជសាសនេះណាបាទបាទដល់ពេលខ្ញុំនាំគាត់ទៅស្រាប់ទៅបេះទៅគួនហើយខ្ញុំជាមួយប្រពន្ធខ្ញុំនឹងមើលបងគាត់បងត្រីតែខ្ញុំអត់ជាអ្នកទៅត្រីអីទេពួកខ្ញុំអត់ធ្វើបានអត្ថបាទទេដល់ពេលអញ្ចឹងខាងកូនខ្ញុំនឹងលេងចោលអញ្ចឹងស្រាប់តែគាត់រត់លេងតាមវាលអត្ថគួនហ្នឹងគាត់រត់លេងតែខ្លួនគាត់តែតឯងទេតែគាត់រត់លេងដូចមានមនុស្សច្រើនអញ្ចឹងរត់លេងពេញទៅនឹងហើយហូរប្រសាចទៅគាត់នឹងហូរទៅឯងនឹងបានខ្ញុំចាប់ប្រាំឆ្ងល់ថាកូនខ្ញុំកើតអីចេះបានអញ្ចឹងវាមិនដែលមានអញ្ចឹងហើយទៅតែ2ឆ្នាំហើយរត់ក៏មិនសូវជាអីហើយថានឹងដែររត់ដួលរត់អីខ្លាំងអញ្ចឹងទៅបាទដល់ពេលរៀងល្ងាចខ្ញុំយកគាត់ត្រឡប់មកផ្ទះវិញយកមកផ្ទះវិញគឺអត់ប្រមមកទេទាញទៅវិញរហូតដល់ខ្ញុំយកបានមកដល់បន្ទប់ជួលវិញបានគាត់ចាប់ប្រាំក្តៅខ្លួនម្ដងក្តៅខ្លួនឈឺដល់ពេលឈឺខ្ញុំនឹកឃើញថាមូលហេតុអីខ្ញុំក៏ខលទៅសួរបងថ្លៃខ្ញុំពូបងថ្លៃខ្ញុំគាត់នេះនេះដែរគាត់ដឹងអីទៅទួចដែរអញ្ចឹងឲ្យគាត់មើលដល់គាត់មើលគាត់ថាទៅនឹងនាំទាំងក្មេងទៅជាមួយផងអញ្ចឹងដល់ពេលអញ្ចឹងវាមកលេងកូនខ្ញុំដល់បន្ទប់នឹងតែម្ដងគឺថាប្រហែលជាដូចថាមរិចកងវាលអីអញ្ចឹងណាបងបាទពូមកលេងជាមួយក្មេងៗគ្នាគាត់ហ្នឹងហើយខ្ញុំក៏មិនដឹងធ្វើម៉េចព្រោះខ្ញុំក៏អត់ដឹងថាវាមានកូនលើកដំបូងផងហើយមិនដឹងថាជួយកូនល្មែកខ្ញុំក៏កាត់ប្រសាសន៍ពីរុនបន្តិចបាទអង្ការដែលអូនតូចនេះ2ឆ្នាំមុនអាយុប្រហែលអាយុ2ខួបគ្រប់ចាស់ឥឡូវ4ខួបបាទខួបចេះដើរហើយកាលហ្នឹងហើយកាលនោះគឺដើរតែបងតែចេះដើរដោយថា TikTok លក្ខណៈក្មេងតែដើរវាមកសំរុំហើយបាទចឹងអាចជើញតទៀតទៅបាទដល់ពេល
ខ្ញុំមិនដឹងថាជួយកូនម៉េចព្រោះខ្ញុំវាអត់សូវដឹងដែរខ្ញុំក៏ចាប់តៃកូនអញ្ចឹងចាប់តៃខ្ញុំចាប់តៃមើលគាត់ក៏និយាយថាម៉ាក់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 កុំអោយវាមើលអញប្រាប់ប្រាប់ម៉ែខ្ញុំប្រាប់ប្រពន្ធខ្ញុំហ្នឹងគេហៅម្ដាយគេហ្នឹងម៉ាក់ម៉ាក់កុំអោយវាមើលអញយកបិទចាក់វាទៅយកបិទចាក់វាទៅកូនហ្នឹងគឺបង្កប់ថាឲ្យម៉ែហ្នឹងយកបិទមកចាក់ខ្ញុំហើយខ្ញុំចាប់តៃអញ្ចឹងខ្ញុំនឹកឃើញថាបើសិនជាពួកអមនុស្សអីបើតាមែនខ្ញុំសូត្រធម៌សូត្រអីទៅឲ្យគ្នាទៅវិញអញ្ចឹងណាបោះបិជារបស់របរស្អីដែលថាអាចឲ្យគេលេងបានហ្នឹងឲ្យគេលេងទៅស្រាប់តែគាត់ហ្នឹងតតាំងជាមួយយើងហ្មងរហូតអត់ចេញទេតតែយើងរอខាងគ្រូខាងអីគេមកបានគេថាសែនដាក់លាយរបស់របរដែលជាអាហារបបពុករបស់ក្មេងអស់ហ្នឹងដាក់ឲ្យគេទៅទៅបានដល់ទៅយើងធ្វើតាមគេបាត់មែនបាទបាត់មែនហើយនឹងមកសារឲ្យតែគាត់ចប់ពីអានឹងហើយបាទសូមកាត់កន្លែងមិញតិចចង់ឲ្យលោកភិរុនបញ្ជាក់លម្អិតរឿងអូនតូចដែលនិយាយរឿងចាក់ហើយកុំឲ្យមើលមិញហ្នឹងតិចណាបាទអញ្ចឹងត្រង់ចំណុចហ្នឹងគឺដល់ពេលខ្ញុំចាប់តែអញ្ចឹងប្រហែលជាគាត់អាចដឹងថាយើងនឹងចង់ធ្វើអីអញ្ចឹងណាអ្នកណាគេអ្នកដឹងចង់និយាយក្មេងដែលមកលេងជាមួយគាត់អញ្ចឹងរឿងកងវាមិនចូលក្នុងខ្លួនគាត់បាទចូលក្នុងខ្លួនគាត់ហើយដល់ពេលយើងចាប់ដៃអញ្ចឹងចាប់ដៃគឺខ្ញុំចាប់ដៃម្ដងថាយើងសូត្រធម៌ដើម្បីឲ្យចេញទៅវិញទៅណាមានយើងសូត្រកណីសូត្រអីខ្លះអញ្ចឹងទៅដល់ពេលអញ្ចឹងគាត់ព្រមតែលើកឃើញយើងអិចអូចអញ្ចឹងគាត់ចាប់ប្រាំម្ដាយគាត់នៅនឹងចិត្តហ្នឹងណាហើយគាត់ថាកុំឲ្យវាមើលអញយកបិទចាក់វាទៅកុំឲ្យវាមើលអញកុំឲ្យវាចាប់អញអ្នកដែលនិយាយហ្នឹងណាកូនហ្នឹងអ្នកនិយាយកូនហ្នឹងអ្នកនិយាយប្រាប់ថាប៉ុន្តែចង់ដឹងថាកូនហ្នឹងអ្នកនិយាយខ្លួនឯងឬក៏អ្នកដែលចូលរូបនិយាយបើតាមខ្ញុំយល់តាមខ្ញុំនៅនឹងជាក់ស្ដែងខ្ញុំមើលថាហៅថាមរិញរូបវាហ្នឹងឬថាអមនុស្សដែលបានមកសុខពួកគាត់ហ្នឹងគាត់អ្នកវិជារូបកូនហ្នឹងអ្នកឲ្យនិយាយប៉ុន្តែអាភិតបិទនិយាយចេញមកគឺកូនអ្នកនិយាយទេប៉ុន្តែថាអអ្វីដែលនាំឲ្យគាត់អាចនិយាយបានហ្នឹងគឺអ្នកបាបអ្នកមនុស្សដែលបានចូលក្នុងខ្លួនគាត់ហ្នឹងឯងពួកអីពួកកូនខ្ញុំសពដងគឺខ្ញុំចាប់អញ្ចេះហើយខ្ញុំបរៀនឲ្យសូត្រធម៌រៀនសូត្រអ្នកម៉ូសូត្រអីគឺគាត់មិនដែលថាអញ្ចឹងទេអញ្ចឹងហេតុអីបានតែថ្ងៃហ្នឹងខ្ញុំចាប់ដៃគាត់ហើយឲ្យគាត់សូត្រខ្ញុំសូត្រធម៌ហើយគាត់បាយនិយាយថាឲ្យយកបិទចាក់ខ្ញុំវិញបាទអញ្ចឹងមកខ្ញុំដឹងថាអូប្រហែលជាមានអ្នកនៅក្នុងខ្លួនគាត់អញ្ចឹងបានខ្ញុំឲ្យបងមើលទៅបងគាត់មើលហើយគាត់ប្រាប់មកវិញតាមទូរស័ព្ទគាត់ថាគេកំពុងនៅនឹងអញ្ចឹងកម្មាអត់ទាន់នេះឲ្យគ្រាន់ថាធម្មតាទៅហើយចាំស្អែកឡើងចាំភ្លឺចាំនិយាយគ្នាដល់ស្អែកភ្លឺឡើងបានខ្ញុំធ្វើជាសំណែនជាអីជូនតាមគេអញ្ចឹងណាបងប៉ុន្តែសភាពអូនតូចពេលហ្នឹងមិនដែរអូគឺខ្លួនគឺប៉ះក្តៅតែម្ដងបេមាត់នេះគឺក្រហមដូចលក្ខណៈយើងមនុស្សសន្ធុំបងមនុស្សសន្ធុំនេះថាខ្ញុំធ្លាប់សន្ធុំចូលខ្លួនឯងហ្នឹងខ្ញុំដឹងតែគឺស្អីចូលក្នុងខ្លួនគឺសន្ធុំតែម្ដងតែលោកភិរុនធ្លាប់បួសហ៎បាទបងតិចតួចដែរតិចតួចដែរណាឮតែឮថាចេះសូត្រធម៌សូត្រអីហ្នឹងមានតែអ្នកធ្លាប់បួសចាចេះបើមុំមុំបងចេះត្រង់ធម៌ណាយើងធ្លាប់នេះមកអញ្ចឹងបងបាទអញ្ចឹងរឿងហ្នឹងយ៉ាងម៉េចទៀតទៅលោកអីរឿងហ្នឹងពួកខ្ញុំត្រឹកចប់ត្រឹមសែននៃខ្ញុំដាក់សែនឲ្យគេមានយើងគេធ្វើលក្ខណៈលាជមានណែបរហប់មានអីដាក់សែនឲ្យគេអញ្ចឹងណាបងដល់ពេលអញ្ចឹងក៏ចប់ទៅរឿងហ្នឹងវាចប់មួយតែកូនហ្នឹងគឺគាត់អាសាណាកាលពី2ឆ្នាំមុនហ្នឹងគេតែគាត់ត្រឹមអាយុ2ខួបហ្នឹងគឺគាត់អាសារឿងសបោអមនុស្សដាតាមកទៅណាក៏អត់បានដែរសំបីជិះម៉ូតូហ្នឹងក៏អត់បានដែរហើយខ្ញុំលើករឿងមកមួយទៀតគឺរឿងគាត់ហ្នឹងដែរកាលនោះខ្ញុំទៅការប្អូននៅខាងវិហារសួរយើងនេះបាទបាទ
គាត់រត់ទៅគាត់ខាងខាងគុំអាស័យគាត់រត់ទៅលេងគុំអាស័យទៅគាត់ហ្នឹងដូចមុនអញ្ចឹងគាត់រត់ទៅលេងមិនដឹងស្អីទេហើយពួកខ្ញុំរវល់ទៅរឿងការគេនៅឯនេះវិញហើយគាត់រត់ទៅលេងឯនោះដល់ពេលរត់ទៅលេងឯនោះដល់ពេលម៉ោងគេញ៉ាំការឡើងពួកខ្ញុំមានបានហូបការឯងមកគាត់លមូលនៅក្រោមតុកបណ្ដោយលមូលមើលមុខយើងពួកនឹងវាចូលដល់ពេលខ្ញុំសួរម្ចាស់ផ្ទះគេហ្នឹងបានម្ចាស់ផ្ទះគេថាកន្លែងហ្នឹងគឺរអាចឲ្យយើងចូលលេងបានទេអញ្ចឹងក្មេងហ្នឹងគឺចូលទៀតហើយអញ្ចឹងបាទពូដល់ពេលយប់ហ្នឹងបានខ្ញុំហេតុអីបានខ្ញុំជឿថាចូលមែនអូខ្ញុំនិយាយខ្ញុំព្រឹងសវល់អត់ហើយពូការខ្ញុំទៅហ្នឹងគឺខ្ញុំជិះកង់3ទៅជាមួយមិត្តភ័ក្ដិខ្ញុំហ្នឹងដាក់ជើងក្រោមគាត់ជិះកង់3ទៅដល់ពេលទៅដល់ផ្ទះហ្នឹងគឺខ្ញុំគេងហ្នឹងគឺគេងរឹងខ្ញុំចង់រឹងពីដើមអាស័យមួយមកដើមអាស័យមួយហើយមិត្តភ័ក្ដិខ្ញុំដាក់កង់3ផ្សេងទៅហ្នឹងហើយខ្ញុំចង់រឹងកាត់អាមុខផ្លូវកង់3គាត់ហ្នឹងឯងស្រាប់តែយប់ឡើងភ្លើងមកដុំប្រហែលជាប៉ុណ្្នឹងហោះចូលហោះផ្លោះរឹងខ្ញុំដែរហោះវូហោះចូលរឹងផ្លោះរឹងខ្ញុំគឺចូលក្នុងកង់3ចូលក្នុងកង់3ដេកជាមួយពូម៉ាក់ខ្ញុំពូម៉ាក់ខ្ញុំហ្នឹងបានព្រឹកឡើងគាត់ថាអូនប្រុនហើយព្រឹកមិញដេកមលក់សោះតិចពេកមកម្នាក់ហ្នឹងគឺចង់បញ្ជាក់ថាមានអ្នកហ្នឹងគឺអមនុស្សស្លាញ់គាត់ភ្លើងទៅពណ៌អីតែពូម៉ាក់ខ្ញុំប្រាប់ហ្នឹងវាលក្ខណៈភ្លើងប្រៃពណ៌វាលៀងរៀងយើងខ្ញុំមិនសូវចេះថាយើងរៀងលឿងផងរៀងអីផងអញ្ចឹងណាបងវាបាទរៀងចម្រោះវាអត់ដល់អំបលពណ៌តែគ្រាន់ថាវារៀងចម្រោះតែលក្ខណៈយើងដឹងថាជាភ្លើងប្រៃព្រោះអីព្រោះយើងធ្លាប់សិក្សាទៅដឹងបាទខ្លះដែរជាភ្លើងប្រៃភ្លើងអមនុស្សដែលហោះចូលនឹងប៉ុន្តែជាលក្ខណៈជាទេវតាដែលថាទេហ្នឹងហៅថាទេវតាដែរណាបងបាទតែជាទេវតាដែលថាទេវតាថ្នាក់ដែលល្អដែរទេអត់មានធ្វើបាបយើងទេមិនមែនជាទេវតាមច្ឆតតិទេតែជាទេវតាដែលប្រហែលជាសមតតិដែរអីរឿងហ្នឹងក៏ខ្ញុំចាប់មួយទៅពួកអីពួកខ្ញុំចង់រំលឹកថាកូនខ្ញុំហ្នឹងគឺអាសាមានអញ្ចឹងចូលណាបន្ទាប់ពីនឹងមកបន្ទាប់ពីខ្ញុំខាងការប្អូននឹងមកក៏ខ្ញុំត្រឡប់ទៅលេងស្រុកត្រឡប់ទៅលេងស្រុកហ្នឹងពេលខែចូលឆ្នាំដល់ពេលខែចូលឆ្នាំហ្នឹងគឺនៅខាងខេត្តកំពង់ធំយើងមានជ្រោះមួយជ្រោះភ្នំតាព្រំឈ្មោះតាព្រំអញ្ចឹងខ្ញុំនាំគាត់ទៅនាំគាត់ទៅលេងទៅដល់ហ្នឹងគឺធ្វើបាបទៀតត្រង់ហ្នឹងគឺធ្វើបាបទៀតអមនុស្សចូលតាមរហូតដល់ត្រឡប់មកផ្ទះវិញមកផ្ទះវិញគឺអត់ទីឲ្យមកអូទីហៅគាត់ឲ្យមកអញ្ចឹងគឺគាត់អត់មកគាត់នៅរត់លេងអញ្ចឹងដេញចាប់គាត់គឺគាត់យំមូលកកចុះឡើងចលាំងអញ្ចឹងហើយនៅនោះមានស្ពានយោលចេះមួយចាំមើលនេះចាំខ្ញុំបាញ់ស្ពានយោលឲ្យមើលអីក៏គាត់នៅលេងអាស្ពានយោលហ្នឹងប្រហូតខ្ញុំទៅឃើញថាកូនខ្ញុំដល់មកទៀតហើយខ្ញុំមិនដឹងធ្វើម៉េចទេពូខ្ញុំដឹងថាកូនខ្ញុំគឺឲ្យទៅដើរព្រៃគឺអត់បានទេអញ្ចឹងដើរទៅតាពួកគេតាមទៅនឹងឯងដល់ពេលយើងរកគេទៅគាត់ទៅថាកូនហ្នឹងឈ្មោះវាព្រោះពេកឲ្យដូចឈ្មោះចាញ់គ្រូម៉ែគ្រូហើយងាកដូចឈ្មោះងាកដូចឈ្មោះមិនដឹងស្អីខ្លះទេដូដល់ពេលអញ្ចឹងខ្ញុំនឹកទៅអាកន្លែងជ្រោះភ្នំនោះវិញខ្ញុំយកគាត់មកប្រពន្ធខ្ញុំក៏បេះអាស្លឹកឈើមួយដាក់នឹងកតាពីក្រោយចឹងណាពួកឯងពោះទំនៀមលោកបុរាណយើងថាដល់ពេលយើងដើរតាមព្រៃអីធ្វើម៉េចមានក្មេងមានអីយើងត្រូវមានស្លឹកឈើមួយបេះមកដាក់តាមខ្លួនហើយបន្ទាប់មកដល់ផ្ទះយើងយើងត្រូវបោះស្លឹកឈើនឹងចេញដើម្បីអីដើម្បីឲ្យគាត់ត្រឡប់ទៅវិញទៅពួកអមនុស្សនឹងត្រឡប់ទៅវិញទៅដល់ប្រពន្ធខ្ញុំគាត់បេះដាក់នឹងកតាហ្នឹងមកដល់ផ្ទះគាត់មានបានបោះចោលអីគាត់ដាក់មកចូលក្នុងផ្ទះទៀតចូលក្នុងផ្ទះឯនេះចាប់ប្រើមូលកបណ្ដោយកាលនោះគាត់មានខ្សែកមួយចេះខ្សែកហ្នឹងគឺខ្សែកព្រះអង្គគាត់ហៅគេកូនហៅគេព្រះអង្គព្រះអង្គតែតាមពិត
បាទកាលនោះគាត់មានខ្សែកមួយខ្សែកដូចគាត់ថាអញ្ចឹងគឺខ្សែកព្រះអង្គតែមិនមែនព្រះអង្គទេគឺគ្រាន់តែថាធ្មេញសត្វស្វាខ្មៅដែលនេះបងខ្ញុំគាត់មានស្វាខ្មៅនឹងវាស្លាប់អញ្ចឹងក៏ស្វាមានសត្វស្វាពោះខ្មៅហ៎បាទស្វាខ្មៅស្វាខ្មៅយើងយកធ្មេញគេហៅថាស្វាតៃសាអាចាព្រោះខ្ញុំអ្នកសៀមរាបខ្ញុំដឹងច្រើនប៉ាខ្ញុំគាត់ខាងនឹងគាត់នៅលេងសៀកគាត់លេងប៉ាហីធ្មេញស្វាខ្មៅដែលស្លាប់គេយកមកយកមកពាក់កន្លែងណាដែរកន្លែងណាចង់គ្រូចង់ស្អីក៏ដោយមិនងាយប៉ះបានគឺអត់ងាយធ្វើត្រូវបងចង់អាគុំចង់ស្នាយអីទៅសាបរៀបមកមួយគេហៅថាស្វាខ្មៅតៃសាបរោធ្មេញស្វាខ្មៅតៃសានឹងបានគឺល្អជាពិសេសស្វាដែលស្លាប់ដែលតៃសាក្នុងព្រៃហ្មងណាចាតតទៀតទេបាទនឹងបានកាលឡើងទៅលេងស្រុកនោះគឺបានថ្មីនឹងបានគាត់ជាដល់សប្ដងៃនោះវាសាថ្មីនឹងអញ្ចឹងគាត់ហៅថ្មីនឹងហៅទៅព្រះអង្គតែគាត់អត់ហៅអីទេគឺគាត់ថាមិនអញ្ចឹងព្រះអង្គតែតាមពិតថ្មីស្វាខ្មៅនឹងទេបន្ទាប់ដូចខ្ញុំថាអញ្ចឹងបន្ទាប់គាត់ពាក់មកអញ្ចឹងហើយប្រពន្ធខ្ញុំគាត់អត់បានបោះអាស្រុកឈើនឹងចោលទេទូចូលក្នុងផ្ទះបានគាត់បោះចោលដែរដល់អញ្ចឹងអីនេះចាប់ដើមខ្វាខ្សែកនឹងចេញបងចាប់ទៀងខ្សែកនឹងបដាច់ហើយបងខ្ញុំគាត់ជាអ្នកមើលឃើញខាងអមនុស្សអីដែរគាត់ឃើញដៃកូនខ្ញុំដែលក្តោបខ្សែកនឹងគឺដៃសិតតែភ្លើងចាប់ទៀងនឹងទៀងខ្សែកតែទៀងអត់ដាច់ទេទៀងអត់ដាច់បានគាត់មកគាត់ចាប់អលាស់ដៃនឹងចេញអលាស់ដៃហើយគាត់សូតហើយគាត់ទះដៃនឹងចេញទៅទះដៃកូនខ្ញុំនឹងបានកូននឹងគាត់ព្រៀងស្ងាត់ទៅវិញហើយម្ដាយយកដាក់លើនឹងកេងទៅបានធូរវិញមកតែចង់បញ្ជាក់ថានេះខ្ញុំចង់បញ្ជាក់រឿងចកូនស្វាខ្មៅដូចចាបងស្រីវិធីការនេះគាត់មានប្រសាសន៍អញ្ចឹងមិញគឺល្អមែនអូរឿងបាត់បងដោយសារតាមពិតទៅខ្ញុំមិនសូវជាអ្នកជំនឿប៉ុន្មានទេតែដល់ពេលយកមកប៉ះដាក់ឲ្យកូនអញ្ចឹងអត់ដែរឃើញមានស្អីមកបៀតបៀនអញ្ចឹងមែនបាទខ្ញុំជឿថាអូតែឡើយយកមកនេះតតោងហ្នឹងអត់ទេអត់ទេបានយកមកទេគាត់ធ្វើដាច់ថ្ងៃមុននឹងຕົកឯណាទេអូបងរត់ទុកក្នុងកាតាបពណ៌ហ្នឹងពណ៌ខ្មៅដែរឬក៏មិនឆ្នាណែថ្មីថ្មីហ្នឹងពណ៌សគាត់លក្ខណៈថាថ្មីហ្នឹងគឺពណ៌ធម្មតាទេតែគាត់ថាការបងឲ្យហ្នឹងគាត់ដឹងថាស្វាហ្នឹងជាស្វាខ្មៅពួកអីពួកគាត់វាស្លាប់ទៅហើយវាស្លាប់អញ្ចឹងហើយក៏គាត់ប្រាប់ថាក្បាលហ្នឹងបងដាក់ឆ្អៅហើយដល់ពេលឆ្អៅទៅវាសាយផ្លឹងនឹងវារោលពេញអស់ទាំងអស់អញ្ចឹងវាអត់អាចគេពោលថាសមសទេតែគ្រាន់ថាស្វានឹងពិតជាស្វាខ្មៅមែនពួកឯពោះស្បែកនឹងខាងពុកខ្ញុំគាត់យកទុកអញ្ចឹងឲ្យទៅក្បាលមកទេអញ្ចឹងខ្ញុំបានថ្មិញនឹងយកមកដាក់ឲ្យគាត់ហ្នឹងបានជាមកពីនោះបាទខ្ញុំអត់ដែរលើទេតែលើកទី1អញ្ចឹងបានថាវាមានរឿងចម្លែកច្រើនដែលយើងអត់ដឹងណាហើយសូមឲ្យពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិយមិត្តដែលកំពុងតែទស្សនានឹងជួយខមមិនម្នាក់បន្តិចម្នាក់បន្តិចមកថាចង្កូមនឹងវាមានប្រសិទ្ធភាពអញ្ចឹងមែនឬក៏អត់ហើយធ្លាប់បានជួបបានឃើញអីនៅណាដែរអត់អញ្ចឹងណាអ្នកនាងណាវិនព្រោះខ្ញុំអត់ដែរទេចាបើខ្ញុំដឹងតាំងពីយូរដោយសារតាប៉ាគាត់អ្នកកាន់ខាងនឹងខ្ញុំដឹងអូបាទបាទហើយដល់ពេលបានបងស្រីនឹងគាត់ដូចបងស្រីកម្មវិធីមុនដែលយើងសភាគាត់អាទិត្យមុនអញ្ចឹងណាបងថាគាត់ចេះតែឃើញរហូតអញ្ចឹងណាហ្នឹងហើយដូចគ្នាបាទអញ្ចឹងភិរុនមានអីបន្តនៅក្នុងកម្មវិធីយើងទៀតទេបាទបងមានគឺមានតទៀតក្នុងកម្មវិធីបាទរឿងមិញខ្ញុំសូមបញ្ចប់ប៉ុណ្្នឹងឥឡូវខ្ញុំសូមនិយាយរឿងដែលខ្ញុំឆ្លងកាត់ឲ្យខ្លួនឯងតែម្ដងបាទបាទចឹងទៅនេះប្រហែល
ខ្ញុំចង់និយាយរឿងខ្ញុំពូខ្ញុំធ្លាប់ខ្មោចចូលដែរអញ្ចឹងកាលពីប្រហែលជា 3-4 ខែមុននេះទេអត់យូរម៉ាក់ហើយ 3-4 ខែមុនខ្ញុំគ្រោះថ្នាក់ចរាចរណ៍បន្តិចអញ្ចឹងខ្ញុំធ្លាប់តាមដានមកគឺបងស្រីម្នាក់ដែលគាត់មានប្រសាសន៍រឿងខ្មោចចូលទាំងទ្រង់ទាំងអីហ្នឹងណាបាទបាទហើយខ្ញុំកាលដែលចូលខ្ញុំមានអារម្មណ៍ថាដឹងគឺខ្ញុំដឹងថាមានស្អីនៅក្នុងខ្លួនខ្ញុំព្រោះគ្រាន់តែថាគេសង្កត់យើងគេសង្កត់អត់ឲ្យយើងនឹងនិយាយទេតែអ្វីដែលយើងធ្វើដូចជាមានពីរនៅក្នុងខ្លួនយ៉ាងយើងមួយគេមួយតែគ្រាន់ថាបើគេចង់ធ្វើអីក៏យើងដឹងដែរថាគេធ្វើអីគេកំពុងនិយាយអីគេយកមាត់យើងទៅនិយាយមែនតែយើងដឹងថាគេយករបស់យើងទៅនិយាយតែគេអត់ឲ្យយើងនិយាយបានទេអត់ឲ្យយើងនិយាយបានទេអញ្ចឹងដូចលក្ខណៈថាគេខ្ចីកម្មសិទ្ធិសិនហើយពេលហ្នឹងបាទអូរឿងហ្នឹងខ្ញុំដោយសារអញ្ចេះបាទខ្ញុំមានខ្មោចចូលខ្ញុំដោយសារនៅវត្តសម្បូរមាសយើងនេះខ្ញុំអាសាថ្ងៃសិលអីខ្ញុំអាសាតបោសតូបម្ដាយខ្ញុំពូម្ដាយខ្ញុំក៏នៅវត្តសម្បូរមាសក៏កាន់សិលនៅហ្នឹងដល់ពេលខ្ញុំតបោសហ្នឹងវាអាផ្លូវដែលខ្ញុំជិះទៅក្នុងផ្ទះម្ដាយខ្ញុំរាល់ដងហ្នឹងគឺជាផ្លូវដែលគេត្រូវហែសពរាល់ថ្ងៃថ្ងៃខ្លះ4ថ្ងៃខ្លះ5មានអាសពហែទៅដុតមិនទាន់ដុតអីអញ្ចឹងយកទុកចោលនៅហ្នឹងទៅណាអីក៏ដើរទៅមើលដើរទៅអីធម្មតាទៅអីដល់ពេលខ្ញុំទៅតាមនោះឃើញពីសែនរបស់អីនៅមុខផ្លូវនឹងដែរតែខ្ញុំមិនបានចាប់អារម្មណ៍ថាខ្ញុំបានទៅប៉ះពាល់អីរបស់គេទេហើយខ្ញុំទៅសម្អាតទៅទីធ្លារបស់ម្ដាយខ្ញុំហ្នឹងខ្ញុំសម្អាតហើយខ្ញុំត្រឡប់មកផ្ទះវិញធម្មតាដល់ពេលអញ្ចឹងក្រោយមកផ្ទះវិញខ្ញុំចាប់រាំសន្ធុំម្ដងខ្ញុំក្តៅខ្លួនថាខ្ញុំកាត់អីមកក្តៅខ្លួនមែនហើយភ្នែកខ្ញុំឡើងក្រហមសឹងថាឆេះភ្នែកហ្មងបងគឺក្រហមមែនតើក្រហមនឹងដូចពូលម៉ែអញ្ចឹងគឺក្រហមថាខ្ញុំថាមិនភ្នែកខ្ញុំក្រហមម៉េះបន្ទាប់ពីខ្ញុំអញ្ចឹងហើយខ្ញុំចាប់ប្រាំឆ្លោះមើលហើយខ្ញុំយកស្អីស្អីមកយកដើម្បីកុំឲ្យពីក្រហមពេកទៅខកយកមកស្អប់មកប៉ុន្តែដល់ពេលវាសធុំយើងខ្លាំងទៅបងខ្ញុំដឹងខ្លួនថាខ្ញុំមានបញ្ហាអីហើយពូអីពូខ្ញុំពេលយើងពូអញ្ចឹងគឺយើងចិត្តមួយគឺយើងនឹកគុណពុទ្ធធម៌សង្ឃអញ្ចឹងណាបងណាបាទអញ្ចឹងយើងដឹងថាអញ្ចឹងខ្ញុំពីរហ្នឹងក៏អាចចូលគ្នាបានដែរខ្ញុំត្រូវតែបែងចែកគ្នាអញ្ចឹងនៅពេលហ្នឹងចូលមកមែនខ្ញុំសធុំពឹកអញ្ចឹងប្រពន្ធខ្ញុំបងប្អូនខ្ញុំក៏ខលទៅប្រាប់ម្ដាយខ្ញុំមិនដឹងថាថ្ងៃហ្នឹងម្ដាយខ្ញុំគាត់នឹកឃើញម៉េចគាត់មកលេងខ្ញុំដែរបណ្ដោយទៅគ្រាន់តែម្ដងបើកទ្វារខោកមកអញ្ចឹងគាត់ឃើញខ្ញុំឃើញគាត់ខ្ញុំឃើញគាត់ហើយខ្ញុំបែរមុខចេញបែរមុខចេញហើយគាត់យកធូបមកសាយដុតខ្វោកគាត់ដាក់ដុតខ្វោកខ្ញុំយំពូប្រាប់ខ្ញុំយំយកដល់ពេលអញ្ចឹងបានដឹងអ្នកណាចូលឪពុកខ្ញុំបង្កើតមកចូលខ្ញុំហ្នឹងហើយដល់ពេលរកគ្រូទៅគេថាវាបានអ្នកដែលបើកជើងបើកដៃឲ្យគឺពពួកអមនុស្សដែលខ្ញុំរបស់វត្តហ្នឹងបើកជើងបើកដៃឲ្យមកចូលខ្ញុំអញ្ចឹងខ្ញុំចង់បញ្ជាក់ថារឿងខ្មោចចូលរឿងអីគឺជាការពិតពូខ្ញុំបានឆ្លងកាត់វាជាការពិតមែនហើយបើសិនជាយើងអត់សូវឈឺអត់សូវអីយើងនៅសុខភាពរឹងមាំអីអាហ្នឹងអត់អីទេតែថាបើបានយើងឈឺហើយគេហៅថារិស័យរៀងដាក់មកបន្តិចអាហ្នឹងទៅបណ្ដោយបាទចូលលឿនណាស់ចូលមកសន្ធិទ្ធចូលមកអីគឺលឿនណាស់ចំណុចនេះខ្ញុំចំណុចនេះចង់ឲ្យលោកភិរុនបញ្ជាក់បន្តិចមើលដោយសារតែលោកភិរុនជាអ្នកធ្លាប់បានបូសិក្សារៀនសូត្រនៅក្នុងផ្នែកពុទ្ធសាសនាដែរណាតើការសិក្សារបស់លោកវិរុណនឹងមានដែលជួបប្រទះពីរឿងអមនុស្សចូលឬក៏ខ្មោចចូលអីហ្នឹងមានអំណះអំណាងពិតប្រាកដដែរទេនៅក្នុងពុទ្ធសាសនាបាទបងបាទ
តាមពិតពុទ្ធសាសនាព្រះអង្គក៏សំដែងដែរកាលដែលពិធូទាំងឡាយលោកចេញទៅក្រៅនោះគាត់មិនលោកមិនទៅនៅតាមលក្ខណៈថាដើមឈើលោកកដងហ្នឹងបាទមិនមានពួកអមនុស្សដែលជាទេវតារុក្ខទេវតាខ្ញុំវាចាំមិនសូវច្បាស់ដែរណាបងប៉ុន្តែគ្រាន់តែថាដឹងថាមានទេវតាដែលគេមិនពិបាកពេកពិបាកថាលោកចូលមកពួកលោកមានសិលនៅពេលណាដែលលោកចូលមកគ្នាត្រូវចុះមកក្រោមហើយពួកអីពួកមិនអាចនៅតែសុំមកកូនជួយមួយសិនទៅមើលក៏មើលក៏មើលហ្នឹងមើលទៅណោះសមើលទៅសំកាត់មួយគាត់ខ្លាចគាត់តែកន្លោះហ្នឹងទៅបងទៅអំបាទបងពូអំណះអំណាររបស់ខ្ញុំធ្លាប់សិក្សាមកគឺការដែលលោកធុដងលោកទៅនៅក្នុងព្រៃហ្នឹងមិនពួកអមនុស្សពួកទេវតាហ្នឹងមិននៅខាងលើបាទអញ្ចឹងរាល់ពេលណាដែលមានអ្នកកាន់សិលទៅពីក្រោមមិនអាចនៅលើបានទេពូវានេះជាវាហៅថាជាវាហៅថាជាចេស្ដាមួយដែលសម្រាប់ឲ្យពួកអមនុស្សត្រូវតែខ្លាចនឹងមានសិលតែម្ដងបាទបាទអញ្ចឹងនៅពេលណាដែលលោកទៅដងលោកនិមន្តទៅគង់ក្រោមដើមឈើឯងនេះនាំកូននាំចៅចុះមកដល់ពេលលោកនិមន្តទៅបិណ្ឌបាតឯងនេះចាប់ដើមនឹងគ្នាឡើងអញ្ចឹងទៅវាពិបាកក្នុងការឡើងចុះពេកដល់ពេលអញ្ចឹងមិនធ្វើជាប្រឡាចលោកឲ្យលោករត់តែម្ដងរឿងហ្នឹងដែលខ្ញុំចង់និយាយថាតាមពិតអមនុស្សគឺមានមែនហើយអមនុស្សគឺអាចចូលបានមែនចូលមនុស្សគឺអាចចូលបានមែនព្រោះអំណាមណាមខ្ញុំសិក្សាមកគឺឃើញតែគ្រាន់ថាខ្ញុំអត់បានចាំកពីចាំអីដូចលោកគ្រូធម្មនន្ទទេតែខ្ញុំចង់កាត់បងតិចមិញបងថាធ្វើពិធីអត់ឲ្យលោកទូដងនៅមុនទៅទៀតបងធ្វើមិនដែរបងធ្វើពិធីដេញមិនដែរប្រឡាយគាត់ឬក៏យ៉ាងម៉េចគឺអមនុស្សហ្នឹងបលាជាក្លិនខ្លះជារូបអាក្រក់ខ្លះជាសំលេងខ្លះធ្វើម៉េចថាឲ្យលោកមិនអាចគង់នៅពីនឹងបានតែម្ដងគឺអត់ឲ្យលោកនៅទេអញ្ចឹងលោកក៏បាទលោកក៏នៅឃើញថាវាមានអញ្ចឹងហើយលោកនិមន្តចេញទៅកុំឲ្យមកបងស្មានតបងទៅនិមន្តលោកធំធំទៀតថាពិបាកឡើងចុះទេគឺលក្ខណៈអមនុស្សហ្នឹងគឺបលាចដល់អញ្ចឹងបាទលោកភិរុននិយាយដល់ចំណុចហ្នឹងខ្ញុំនឹកឃើញរឿងអមនុស្សចូលណាដែលមាននៅក្នុងពុទ្ធសាសនាហ្នឹងដែរតាមពិតទៅអមនុស្សហ្នឹងមានពិតប្រាកដហើយចូលហ្នឹងមិនមែនតល់មនុស្សរស់បានចូលបានទេភិរុននឹកចាំឯនៅសាច់រឿងមួយដែលពិខុទៅបាំងស្គូលដែលយើងចេះប្រើពាក្យហ្នឹងទូទៅហើយដែលថាប្រសង់ទៅបាំងស្គូលយើងរៀបវិធីបាំងស្គូលដោយបច្ចុប្បន្ននេះអាហ្នឹងមិនត្រូវទេតាមពិតទៅបាំងស្គូលហ្នឹងគឺជាការដែលលោកទៅយកកណាត់សម្ពុតដែលប្រឡាក់ជាប់ដីជាប់អីចឹងណាពីជំនាន់ដើមព្រោះអត់សូវសម្បូរដោយឥឡូវទេជំនាន់មុនក្នុងសាច់រឿងហ្នឹងខ្ញុំនៅចាំថាកាលហ្នឹងពិខុម្អងហ្នឹងនិមន្តទៅក្នុងព្រៃស្មសានជំនាន់នោះគេហៅព្រៃស្មសានណាព្រៃចោលបោះចោលខ្មោចបាទព្រៃដែលបោះចោលខ្មោចហើយខ្មោចជំនាន់នោះគេអត់បូជាទេគេរុំកណាត់ហើយយកទៅបោះចោលក្នុងព្រៃហើយដល់ឥឡូវទៅបាំងស្គូលយកកណាត់ដែលគេរុំសាកសពឬកណាត់ដែលចោលដើម្បីយកមកធ្វើប៉ះបើចលក់ថ្នាំចលក់ពណ៌អីយកធ្វើជាជីពណ៌ធ្វើជាស្បង់អីសម្រាប់ការប្រើប្រាស់របស់ប្រសង់ដល់តែទៅចឹងទៅអមនុស្សខ្លះវាស្រូបក្លិនស្អុយហ្នឹងជាអាហារដល់អាសាកសពនៅនឹងច្រើនពេកទៅអមនុស្សហ្នឹងវាស្រូបយកក្លិនហ្នឹងស្រូបយកក្លិនហ្នឹងដើម្បីឲ្យឆ្អែតអាក្លិនស្អុយក្លិនអីបោះសាកសពអលេះអលួយហ្នឹង
ដល់ឲ្យលោកនិមន្តទៅឃើញកណាត់នឹងជាប់សាកសពហ្នឹងណែអមនុស្សហ្នឹងគេគិតថាអីពីខោអងនេះប្រហែលជាចង់មកដដើមសាកសពឬក៏ដដើមក្លិននៃរបស់ខ្លួនអញ្ចឹងណាដល់អញ្ចឹងទៅគិតថាខ្លាចលោកនឹងដដើមសាកសពហ្នឹងមិនដឹងថាគាត់លោកហ្នឹងទៅបាំងស្គលយកកណាត់ដែលរុំសាកសពហ្នឹងយកមកប្រើប្រាស់ឲ្យអត់ទេអមនុស្សនោះចូលសាកសពហ្នឹងចូលសាកសពដែលស្លាប់ហ្នឹងបាទហ្នឹងរឿងពិតណាលោកភិរុនក៏ជឿតែអញ្ចឹងដែរបាទហ្នឹងគឺមាននៅក្នុងពុទ្ធសាសនាហ្នឹងគឺមានសម្ដែងអញ្ចឹងចូលដេញលោកដេញនឹងសាកសពតែម្ដងលោករត់បះជើងបះដៃបាទរត់ទាល់តែទៅដល់វត្តហើយធម្មតាតាមខ្លោងទ្វារវត្តមួយមួយគឺសិតតែមានទេវតាថែរក្សាអាហ្នឹងគឺមានបាទអញ្ចឹងគឺសាកសពហ្នឹងចូលអត់បានមកដល់ក្នុងខ្លោងទ្វារហ្នឹងហើយក៏ដួលសាកសពនឹងដួលនៅក្លោងទ្វារនឹងទៅហើយលោកនិមន្តចូលក្នុងវត្តនឹងបាត់ទៅនេះខ្ញុំចង់បញ្ជាក់ថាការចូលរបស់អមនុស្សនឹងគឺមានពិតប្រាកដហើយមិនមែនចូលតែចំពោះមនុស្សទេសូម្បីតែសាកសពក៏អាចចូលបានដែរហ្នឹងគឺជារឿងពិតអញ្ចឹងលោកភិរុនមានអីបន្តទៀតបាទបងអើយខ្ញុំមានបន្តិចតួចដែរបន្ទាប់ពីនេះមកគឺបើថាទៀងយូរក្រៅហើយបាទក្នុងកម្មវិធីនេះហើយខ្ញុំបញ្ចង់លើជាលក្ខណៈតពតតងនឹងបងមានប្រសាសន៍អំពីរឿងធម៌ក៏លើឃើញត្រង់ចំណុចធម៌មួយដែលចង់ឥឡូវសូមបញ្ចប់រឿងដែលថារឿងខាងខ្មោចចូលខ្មោចអីអញ្ចឹងណាបងណាបើចង់លើកជាលក្ខណៈបទធម៌មួយយកមកជាការកើនរំលឹកដល់មនុស្សយើងទូទៅអ្នកណាក៏ដោយដែលថាអាចស្វែងយល់អំពីពធព្រោះយើងយកទៅពិចារណាពោះត្រង់ចំណុចនេះគឺល្អសម្រាប់ជីវិតរស់នៅប្រចាំថ្ងៃទាំងខ្ញុំទាំងគេគឺខ្ញុំមានអារម្មណ៍មួយនៅក្នុងពធហ្នឹងដែលព្រះអង្គសម្ដែងថាការមកក៏ដៃទៅទេត្រឡប់ទៅវិញក៏ដៃទៅទេខ្ញុំមានត្រង់ចំណុចនឹងមួយដែលខ្ញុំចង់លើកយកមកដើម្បីជាគតិមួយសម្រាប់បងប្អូនដែលបានទស្សនាពិចារណាគិតទាំងអស់គ្នាពោះមនុស្សយើងអ្នកណាមកក៏ដៃទៅទេត្រឡប់ទៅវិញក៏ដៃទេប៉ុន្តែអ្វីដែលធ្វើឲ្យមនុស្សយើងវិវេទនីខ្លាំងគឺមកដៃទៅទេហើយចង់បានរបស់ត្រឡប់ទៅវិញបាទទាំងដែលយកទៅមិនកើតហើយបើកំពុងយកកើតនឹងកំពុងធ្វើកើតនឹងគឺអត់ប្រងធ្វើទេចាំអាពេលយកទៅវិញអត់កើតនឹងចាប់ដើមចង់យកទៅខ្ញុំចង់បញ្ជាក់ថានៅពេលដែលមានទ្រព្យសម្បត្តិយើងត្រឡប់មកយើងកើតមកគឺយើងដៃទៅទេយើងមករកទ្រព្យសម្បត្តិរកអីបានហើយប៉ុន្តែយើងមិនចេះចែកជាទានចេះចែកជាអីទេហើយបើបានអញ្ចឹងហើយចាប់ដើមមានលៀបមានយុះមានអំណាចមានអីតិចតួចចាប់ដើមនៅនឹងតែម្ដងនៅដូចជីវិតឯងអត់ចេះស្លាប់ទៅវិញអញ្ចឹងអញ្ចឹងក៏វាធ្វើឲ្យព្រះអង្គសម្ដែងថាដូចជាអ្នកដែលបរិភពនៅទឹកសមុទ្រអញ្ចឹងនៅពេលឯងស្រេកទឹកបណ្ណាក៏ដោយបរិភពនៅទឹកសមុទ្រវាប្រៃគឺបរិភពកាន់តែខ្លាំងគឺកាន់តែស្រេកបរិភពកាន់តែខ្លាំងគឺកាន់តែស្រេកអញ្ចឹងមានអ្វីដែលថាអាចឲ្យយើងបាត់នេះទេអញ្ចឹងមានតែធ្វើតាមធម៌ព្រះអង្គដែលសម្ដែងថាមានតែការរំលែកចំណែកដែលយើងមានដល់សង្គមក៏ដោយដល់អ្វីក៏ដោយដែលយើងអាចបរិច្ចាគបានហើយតកតងនៅព្រះអង្គសម្ដែងមួយទៀតថាបើអ្នកទាំងអស់គ្នាគិតដូចថាគាត់ប្រថាគាត់ហៅថាមុននឹងបរិភោគត្រូវចែកទានសិនបើមនុស្សយើងយល់ត្រង់ចំណុចនឹងមួយគឺมันអាចបរិភោគអីបានចូលក្នុងមាត់ដោយស្រួលទេបើមិនធ្វើទានសិនគឺបរិភោគមិនឆ្ងាញ់តែម្ដងមនុស្សគេដែលចេះថាមានសេចក្តីចែករំលែកណាបងបាទគឺខ្ញុំនឹកឃើញចំណុចត្រង់នឹងខ្ញុំយកមកលើកពួកអីពួកសង្គមបប្រតិបត្តិសប្ដងថ្ងៃនេះគឺមើលទៅគឺវងវែងវងវាន់ដោយថា
ខ្ញុំមិនមែនថាបន្ទោសគេអ្នកនេះទេសំបីតែរូបខ្ញុំដែលមានពធនៅក្នុងខ្លួនហ្នឹងក៏ពេលខ្លះហ្នឹងគឺវិញវាន់អត់ដឹងថាខ្លួនឯងហ្នឹងទៅជាអ្វីដែរអញ្ចឹងទម្រាំតែគ្នាដែលមិនទាន់បានពិចារណាធម៌ខ្ញុំគិតឃើញថាមិនដឹងជាគ្នាលំបាកប៉ុណ្ណាអញ្ចឹងចង់យកមកក្នុងកម្មវិធីនេះដើម្បីរំសាយខ្លះដល់បងប្អូនទាំងអស់បើសិនជាអាចយើងរំសាយតាមពធខ្លះពុទ្ធធម៌គឺសភាវៈពិតគឺសច្ចភាពពិតគឺដូច5បូក5គឺត្រូវតែ10អញ្ចឹងខ្ញុំគិតថា5បូក5ទៅ9ទៅ8អត់ទេគឺរឿងពធនេះទោះអ្នកណាសំដែងថាអូមិនមែនអញ្ចឹងទេពុទ្ធចេះថាទេមិនមែនចេះទេតែរឿង5បូក5គឺត្រូវតែ10គឺព្រះអង្គសម្ដែងពីសច្ចភាពគឺភាពទៀងត្រង់ភាពពិតប្រាកដបុគ្គលធ្វើអ្វីរមែងបាននឹងបុគ្គលសាងកម្មអីរមែងបាននឹងយើងមិនបាច់ចាំទៅមើលអីកម្មឯណាឆ្ងាយទេត្រឹមតែយើងសង្ហើយត្រឹមលួចម៉ូតូគេវាហៅកម្មមគ្គប្រែថាអំពើហើយបាទហើយបន្ទាប់មកយើងទទួលបាបនឹងបាបមិនបាច់ចាំទៅបាបស្អីឆ្ងាយអីប៉លិសមិនចាប់វាយខ្នោះហ្នឹងឯងបាទមិនបាច់ចាំយើងទៅមើលអីឆ្ងាយអីអញ្ចឹងចង់ឲ្យបងប្អូនទាំងអស់ពិចារណាបន្ទាប់ពីការទស្សនាដែលរីត្រីរំភើបនេះដែរនេះហើយយើងមកពិចារណារឿងពធមួយដែរដើម្បីជាចំណេះដឹងបាទជាចំណេះដឹងអញ្ចឹងដែលខ្ញុំឃើញរីត្រីរំភើបខ្ញុំឃើញលោកគ្រូឃើញអីដែលគាត់មកចែកម្លែករឿងធម៌ជាពិសេសគឺគ្រូធម្មមាណនខ្ញុំស្ដាប់មិនចង់ឲ្យចប់ហ្នឹងខ្ញុំនឹកឃើញស្ដាប់ហើយចុចមើលនីតិទៀតថាគួរឆាប់ចប់មែនព្រោះគ្រូក៏មានប្រសាសន៍ព្រោះណាគ្រូធម្មមាណនមានប្រសាសន៍ព្រោះហើយអះអាងមកក្បោះក្បាយល្អតែម្ដងមានណាពុកម៉ែបងប្អូនយើងជាច្រើនទៀតដែលសំណូមពរមានការសំណូមពរឲ្យអញ្ជើញលោកគ្រូធម្មមាណនមកបកស្រាយសាជាថ្មីណាកម្មវិធីយើងក៏មានកម្រងដែរប៉ុន្តែដោយសារតែមួយរយៈនេះលោកគ្រូមកមានញឹកកិច្ចការងារក្នុងពុទ្ធសាសនាណាដូច្នេះការចែករំលែករបស់លោកភិរុនគឺចង់បញ្ជាក់ថាសេចក្តីលុបលុនរបស់មនុស្សគឺមិនមានទីបំផុតទេប្រៀបដូចជាយើងផឹកនៅទឹកសមុទ្រអត់មានទីបំផុតនៃការផឹកកាន់តែផឹកកាន់តែឃ្លានកាន់តែស្រេកណាអានេះចង់ប្រៀបធៀបទៅនឹងសេចក្តីលុបលុនអញ្ចឹងឲ្យមនុស្សយើងនឹងមានការឲ្យមានសិល្បៈក្នុងការចែករំលែកចេះសន្តោសចេះព្រមចេះល្មមជាមួយរបស់ដែលមាននៅបានបច្ចុប្បន្នហ្នឹងណាបាទព្រោះផ្លូវពធដោយលោកភិរុនបានបញ្ជាក់អញ្ចឹងថាស្លាប់មកកើតមកដៃទៅទេទៅវិញក៏ដៃទៅទេតែអ្វីដែលអាចយកទៅបានមានតែអំពើល្អនិងអាក្រក់ហើយមួយទៀតដែលលោកភិរុនថាធម៌គឺជាសច្ចៈភាពមួយដែលព្រះអង្គសម្ដែងអញ្ចឹងអ្វីដែលហៅថាធម៌ហ្នឹងហងៃគេសម្គាល់ទៅលើថាលោកសោតអីហងៃហ្នឹងជាធម៌តាមពិតទៅពាក្យថាធម៌នេះគឺសម្ដែងសម្ដៅទៅលើសភាវៈពិតប្រាកដដែលមាននៅក្នុងលោកនេះសម្បីឲ្យយើងរស់នៅជាកុហកជាប្រសក់ជាប្រសង់អីហ្នឹងក៏ជាធម៌ដែរសម្បីតែការបរិភោគក៏បានដោយសារតែមជ្ឈដ្ឋានទូទៅហ្នឹងក៏អត់យល់ថាធម៌ហ្នឹងគឺជាស្អីទេទូទៅអ្នកមោទស័កបានយល់ថាធម៌មិនមែនទេអ្នកខ្លះយល់អញ្ចឹងតែតាមពិតដូចបងមានប្រសាសន៍អញ្ចឹងសម្បីតែការឃ្លៀកពាក់នេះក៏ឈ្មោះថាធម៌ដែរបាទការដកដង្ហើមចេញចូលក៏ធម៌ហើយអ្វីដែលជាធម៌ព្រះអង្គសម្ដែងនេះគឺសម្ដែងជាមួយនឹងការពិតជាមួយនឹងសភាពវៈពិតជាមួយនឹងច្បាប់ធម្មជាតិដែលមិនមាននរណាម្នាក់អាចកែប្រែបាននេះមិនអាចទេបាទនេះគឺជាសច្ចៈពិតជាធម៌ពិតដែលមាននៅក្នុងលោកនេះមិនអញ្ចឹងហើយលោកភិរុនបាទអញ្ចឹងមានអីបន្តទៀតដែរបាទត្រង់ចំណុចដែលព្រះអង្គសម្ដែងនឹងគឺព្រះអង្គមិនមែនចង់បញ្ជាក់ប្រាប់ឲ្យមនុស្សយើងដែលកើតមកនឹងគឺខ្ជិលទេមិនមែនថាព្រះអង្គសម្ដែងរឿងលោបលន់នឹងវានាំឲ្យធ្លាក់នរកធ្លាក់ប្រែតហើយអញ្ចឹងមិនបាច់ចាំធ្វើការមិនបាច់ចាំធ្វើងារទេនាំអីនាំតែលោបលន់អាហ្នឹងក៏កាន់តែខុសនឹងពុទ្ធវចនៈរបស់ព្រះអង្គទៅទៀតព្រះអង្គសម្ដែងថាត្រូវតែមានឧស្សាហ៍ព្យាយាម
ខិតខំនៅក្នុងទ្រព្យសម្បត្តិក្នុងការងារទាំងអស់ដើម្បីអីអានោះវាជាផ្លូវមួយដើម្បីចិញ្ចឹមអាយុជីវិតរបស់យើងដើម្បីដំណើរការតទៅមុខទៀតបានដើម្បីអីដើម្បីយើងអាចលះបង់អ្វីដែលខ្លួនយើងដែលខ្លួនយើងកំពុងធ្វើនេះឧទាហរណ៍ថាយើងត្រូវការទ្រព្យសម្បត្តិហ្នឹងឯងដើម្បីអីដើម្បីជាបំពេញកុសលអញ្ចឹងបើយើងមិនខំរកទេយើងគិតថាព្រះអង្គសម្ដែងអញ្ចឹងដែរមានតែឲ្យមនុស្សខ្ជិលហើយគឺខុសហើយចំពោះបងប្អូនយើងដែលបានទស្សនាមកចំនួនដែលបានស្ដាប់មកហើយបានសិក្សាពិចារណាច្បាស់លាស់អញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងត្រង់ចំណុចនេះគឺចំណុចថាភាពលោភលន់ហ្នឹងគឺមិនមែនសម្ដៅឲ្យយើងហ្នឹងអត់ធ្វើការងារខ្ជិលច្អូសតែម្ដងទេគឺអត់ទេគឺព្រះអង្គសម្ដែងថាឲ្យយើងខំប្រឹងរកទ្រព្យសម្បត្តិប៉ុន្តែខំដោយអ្វីដោយសមាជីវៈសមាជីវោរបស់យើងគឺការរកដោយត្រូវប្រព្រឹត្តដោយត្រូវហើយយកទៅធ្វើអ្វីៗដែលត្រូវអញ្ចឹងគឺសម្រាប់អាយុជីវិតយើងហ្នឹងទៅមុខទៀតហ្នឹងវាអាចអ្នកណាចង់ទៅរកព្រះនិព្វានឬរកផាសុខអីហ្នឹងគឺដើម្បីព្រោះតែអាយុជីវិតដែលយើងខំធ្វើនឹងឯងហើយយើងកុំខ្ជិលនឹងឯងបើយើងខ្ជិលទេព្រះអង្គសម្ដែងថាជាបុគ្គលជាបុគ្គលតទេវិញដែរហ្នឹងបាទអញ្ចឹងខ្ញុំសូមអរគុណបាទអរគុណណាស់លោកភិរុនតាមពិតទៅខ្លឹមសារនៅក្នុងព្រះពុទ្ធសាសនាគឺមានគ្រប់គ្រាន់សម្រាប់មនុស្សលោកទូទៅណាទាំងការរស់នៅរបៀបជាគរាវិសហ្នឹងក៏ព្រះអង្គបានសម្ដែងកិច្ចការងារការរស់នៅរបស់បព្វជិតណាថាអ្នកបួសណាបាទហ្នឹងក៏មានព្រះអង្គសម្ដែងអំពីការប្រកបកិច្ចការងារហ្នឹងក៏មានពីការលះបង់ហ្នឹងក៏មានដែរបាទនិយាយរួមទៅនៅក្នុងពុទ្ធសាសនានេះគឺអត់មានខ្វះអីទេនៅក្នុងលោកនេះមានត្រឹមណាគឺខ្លឹមសារក្នុងពុទ្ធសាសនានេះគឺមានគ្រប់គ្រាន់សម្រាប់បច្ចៈដូចបច្ចុប្បន្នអីយើងមើលពាក្យពេចន៍ខ្លឹមសារមួយចំនួនដែលគេចាត់ទុកថាអ្នកចេះដឹងបច្ចុប្បន្នដែលគាត់បង្កើតពាក្យស្លោកបានគេថាពាក្យនឹងរបស់អ្នកនេះពាក្យនឹងរបស់អ្នកនោះតែតាមពិតយើងទៅមើលនៅក្នុងក្បួនច្បាប់ក្នុងពុទ្ធសាសនាពាក្យហ្នឹងគឺមានបាទមាននៅក្នុងពុទ្ធសាសនាហើយស្រេចគាត់ថាអ្នកខ្លះក៏អត់បានសិក្សាដល់គេបានសិក្សាស្វែងយល់ខ្លឹមសារក្នុងពុទ្ធសាសនាគេយកអាហ្នឹងមកបង្ហើបបន្តិចមកខ្លឹមសារហ្នឹងល្អដល់អញ្ចឹងទៅមជ្ឈដ្ឋានទូទៅភាគច្រើនគេថាព្រោះពាក្យរបស់អ្នកនេះល្អបាទអ្នកប្រាជ្ញនេះអ្នកប្រាជ្ញនោះល្អពាក្យតាមពិតខ្លឹមសារអាហ្នឹងមាននៅក្នុងព្រះពុទ្ធសាសនាជាស្រេចអញ្ចឹងបានថាចំណេះដឹងសកលនៅក្នុងលោកនេះមិនទាន់មានខ្លឹមសារណាសាសនាណាល្អជាងព្រះពុទ្ធសាសនាទេពួកខ្ញុំក៏ជាអ្នកសិក្សានៅក្នុងពុទ្ធសាសនាហ្នឹងជិត10ឆ្នាំដែរហើយជាអ្នកដែលសិក្សាតាមក្បួនច្បាប់មានបត្រៃ3ដកមានអត្ថកថាមានដីកាមានមហាដីកាច្រើនណាស់បាទហើយមានគ្រូមានអាចារ្យជាអ្នកបញ្យលត្រឹមត្រូវនៅក្នុងខ្លឹមសារក្នុងពុទ្ធសាសនាហ្នឹងអញ្ចឹងបានថាល្អល្អមែនតើបាទអញ្ចឹងដាវីនមានអីបន្តទៀតទេចាអរគុណណាបងប្រុសដែលបានចាបកស្រាយក៏ដូចជាណែនាំទៅដល់ចាកូនខ្មែរចំនួនក្រោយឲ្យចេះធ្វើតែអំពើល្អសាងតែអំពើល្អចាស្គាល់ចាស់ស្គាល់ទុំចាស្គាល់ធៀបស្គាល់ពោះស្គាល់អ្វីថាល្អស្គាល់អ្វីថាអាក្រក់គេហៅថាបាបកម្មចាមិនថាបាបក្រាស់បាបស្ដើងឬក៏កម្មអាក្រក់ឬក៏កម្មល្អទេវានឹងវិលទៅរកម្ចាស់ដើមវិញនៅថ្ងៃណាមួយអ្នកសាងល្អអ្នកនឹងជួបល្អអ្នកសាងអាក្រក់អ្នកនឹងជួបអ្វីដែលខ្លួនឯងធ្លាប់សាងអាក្រក់ដាក់គេចាខ្ញុំអត់តន់ចង់ឲ្យចប់ទេចង់សួរលោកភិរុនតិចសិនបាទសូមអធិស្ឋានពីទស្សនិកជនក៏ដូចជាប្រិមិត្តយើងកំពុងតែទស្សនានេះផងដែរដោយសារតែលោកភិរុនគាត់ធ្លាប់បានសិក្សារៀនសូត្រចឹងដែរគាត់បានយល់ពីផ្លូវកម្មខ្ញុំចង់សួរលោកភិរុនបន្តិចដែរពាក្យហ្នឹងបច្ចុប្បន្នហ្នឹងគឺគេតែងតែនិយមប្រើ
គេចង់និយាយថាបើសិនជាឪពុកនឹងម្ដាយនឹងគាត់អ្នកធ្វើកម្មមិនល្អធ្វើរឿងមិនល្អអញ្ចឹងណាអញ្ចឹងគេតែងតែនិយាយថាអើយអ្នកអើយឈប់ទៅអំពើបែបហ្នឹងវានាំតែធ្លាក់កម្មធ្លាក់ពៀនឹងដល់កូនដល់ចៅហ្នឹងណាលោកគឺរុនធ្លាប់លឺអញ្ចឹងហ៎បាទអ្នកនាងណាវិនធ្លាប់លឺយ៉ាងដែរបាទអញ្ចឹងពាក្យហ្នឹងគឺយើងប្រើជាទូទៅប៉ុន្តែក្នុងន័យពិតខ្លឹមសារពិតយ៉ាងណាគឺអ្នកទាំងអស់នោះនៅអត់តន់យល់ទេអញ្ចឹងខ្ញុំចង់សួរទៅខាងលោកភិរុនថាម្ដាយអ្នកធ្វើរឿងមិនល្អឪពុកអ្នកធ្វើរឿងមិនល្អតើឪពុកម្ដាយអ្នកធ្វើហ្នឹងអំពើទាំងអស់ហ្នឹងកម្មទាំងអស់ហ្នឹងវាអាចធ្លាក់ទៅកូនធ្លាក់ទៅញាតិអីបានទេបាទចង់ជំនួយនេះបងបាទក៏សូមអធិស្ឋានផងសម្រាប់ទូរិយជនក្នុងការបកស្រាយបើមានការខ្វះខាតឬលើសលប់ទួចំណុចនេះដែលខ្ញុំធ្លាប់សិក្សាមកមិនជាអ្នកចេះដឹងអីណាស់ណាទេតិចតួចគ្រាន់តែថាអាចយល់អាចដឹកនាំខ្លួនឯងបានអំពីកម្មអំពីអីហ្នឹងគឺអាចធ្វើអីដឹងខ្លួនឯងបានណាបងបាទគឺខ្ញុំយល់ថាត្រង់ចំណុចនោះខ្ញុំសំអាងទៅលើពុទ្ធដីកាដែលបងសំដែងថាបើយើងធម្មតាយើងថាក្បាលអ្នកណាសក់នេះហ្នឹងហើយអ្នកខ្លះច្រើននិយាយចឹងប៉ុន្តែដែលបងសំដែងថាអត្តាហេអត្តនោនិថោខ្លួនទីព្រឹងខ្លួនទីព្រឹងខ្លួនក៏ដូចតែគ្នាចឹងអញ្ចឹងកម្មបុគ្គលណាអ្នកធ្វើបុគ្គលនោះនឹងទទួលលើខ្លួនឯងអត់មានទៅអ្នកណាផ្សេងថាឪពុកអ្នកធ្វើហើយធ្លាក់មកលើកម្មមកលើកូនម្ដាយអ្នកធ្វើធ្លាក់មកលើកូនគឺវាអត់ទេអញ្ចឹងវាប្រជាពីពុទ្ធដីកាព្រះអង្គសំដែងដែលព្រះអង្គសំដែងថាបុគ្គលសាងកម្មណារំលែងបានផលនោះបុគ្គលធ្វើរបណ្ណារំលែងបានផលនោះហើយនឹងដូចពាក្យមួយទៀតដែលព្រះអង្គសំដែងថាអតិអតនោនិថោហ្នឹងណាបងណាបាទខ្ញុំចង់បញ្ជាក់មកគឺថាគឺអ្នកណាអ្នកសាងគឺអ្នកនោះអ្នកទទួលហើយដូចជាការបរិភោគបាយអញ្ចឹងមិនមែនខ្ញុំបរិភពហ្នឹងបងចាយខ្ញុំក៏ចាយបាទចាយចាយអត់ទេគឺខ្ញុំអ្នកហូបគឺខ្ញុំអ្នកចាយប៉ុន្តែវាមានចេះមួយដែរលោកភិរុនដោយថាអាហ្នឹងគាត់សង្កេតមើលណាសង្កេតមើលឧទាហរណ៍ធម្មតាឪពុកហ្នឹងធ្វើរឿងអាក្រក់មែនហើយគាត់និយាយចឹងថាកម្មហ្នឹងជាមើលថ្ងៃណាកម្មពីហ្នឹងនឹងធ្លាក់ដល់កូនដល់ញាតិអីចឹងទៅហើយបន្ទាប់មកស្រាប់តែកូនហ្នឹងញាតិហ្នឹងទទួលអារឿងចឹងដូចដែរដែលឪពុកម្ដាយនឹងបានធ្វើរឿងមិនល្អអញ្ចឹងបាទហើយដល់អញ្ចឹងអ្នកដតីគេថាណោឃើញឯងកម្មនឹងធ្លាក់មែនធ្លាក់ដល់កូនដល់អីអញ្ចឹងចំណុចហ្នឹងយ៉ាងម៉េចដែរលោកនឹងបើសិនយើងសិក្សាឲ្យមកចត់មែនទែនគឺវាតាមពិតកម្មវាមាន2គ្នាទេកម្មគឺចែកដាច់ពីគ្នាហើយប៉ុន្តែចង់និយាយថាការមកចាប់បដិសន្ធិរបស់មនុស្សឧទាហរណ៍ខ្ញុំជាអ្នកប្រព្រឹត្តអំពើបាបម្នាក់ដោយថាខាងបាណាតបានអញ្ចឹងទៅហើយអ្នកដែលមកចាប់បដិសន្ធិនៅក្នុងគ្រួសារខ្ញុំហ្នឹងអ្នកនោះក៏ពីមុនហ្នឹងគឺជាអ្នកប្រព្រឹត្តអំពើបាណាតបាតដែរអញ្ចឹងវាធ្វើឲ្យមកជុំគ្នាពួកហ្នឹងធ្វើឲ្យមកជុំគ្នាកម្មហ្នឹងមកជុំគ្នានៅក្នុងតកូលហ្នឹងតែម្ដងអញ្ចឹងតាមពិតទៅកម្មហ្នឹងបុគ្គលនេះធ្វើហ្នឹងគឺសម្រាប់ឪពុកធ្វើហ្នឹងគឺឪពុកអ្នកទទួលទេប៉ុន្តែកូនគាត់ធ្លាប់មានធ្វើកម្មហ្នឹងដែរកម្មដូចគ្នាស្តៀងគ្នាហ្នឹងឯងហើយមកចាប់បដិសន្ធិនៅជាមួយគ្នាហ្នឹងឯងអញ្ចឹងវាបណ្ដាលឲ្យទទួលកម្មនឹងដែរតែកម្មនឹងគឺកម្មបុគ្គលនឹងបានសាងពីមុនទេវាមិនមែនជាកម្មតែឪពុកនេះខំធ្វើឲ្យដើម្បីទម្លាក់ទៅលើកូនគឺអត់ទេតែជាកម្មរបស់បុគ្គលនឹងដែលបានសើធ្វើមកពីមុនតែវាស្តៀងគ្នានឹងដែលបណ្ដាលឲ្យយកមកចាប់ដេកសន្ធិមកចិត្តគ្នាអញ្ចឹងអ្នកដែលយកធម្មតាអត់យល់អំពីកម្មគេឃើញថាអឺអញ្ចឹងឃើញអត់អញថាឲ្យតែឯងទៅធ្វើអាក្រក់ទៅធ្វើអាក្រក់ឃើញធ្លាក់លើកូនអញ្ចឹងតាមពិតមិនមែនទេព្រោះថាកម្មរបស់កូននឹងគ្នាធ្លាប់បានធ្វើអញ្ចឹងអញ្ចឹងគ្នាត្រូវតែទទួលអញ្ចឹងប៉ុន្តែកម្មរបស់ឪពុកដែលធ្វើនេះកុំសង្ឃឹមថាគេថាអញ្ចឹងហើយយើងនឹងសប្បាយចិត្តថាអូអញ្ចឹងអស់កម្មហើយព្រោះធ្លាក់លើកូនហើយអត់ទេគឺកម្មរបស់យើងនឹងតែកម្មរបស់យើងគ្នាគ្រាន់តែថាគ្នាទទួលកម្មរបស់គ្នាដែរតែ
្នុងកម្មដែលគ្នាបានសាងមកពីមុនប៉ុណ្ណឹងតែវាជាហៅថាជាបច្ច័យមករួមបដំនៅក្នុងគ្រួសារហ្នឹងហើយបន្ទាប់ឲ្យយើងជាមនុស្សធម្មតាហ្នឹងដែលមិនបានពិចារណារឿងកម្មយើងគិតថាអូអានោះអ្នកធ្វើអានេះអ្នកទួលមែនឃើញអត់តែតាមពិតគឺអត់ទេត្រង់ចំណុចហ្នឹងបាទអរគុណណាស់សម្រាប់ការបកស្រាយរបស់លោកភិរុនសង្ឃឹមថាពុកម៉ែបងប្អូនលោកយាយលោកតានឹងបានជ្រួតជ្រាបពេញចិត្តពេញក្រអៅបេះដូងនៅអ្វីដែលលោកភិរុនបានបកស្រាយព្រោះនេះគឺជារឿងពិតជាខ្លឹមសារពិតជាហេតុផលពិតដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងអញ្ចឹងមិនមែនមានន័យថាអ្នកណាអ្នកធ្វើឲ្យចេះតែទម្លាក់ទៅឲ្យអ្នកផ្សេងទទួលនោះគឺមិនបានទេឧទាហរណ៍ដែលយើងជេរយើងដាក់បដាសាអញ្ចឹងបើសិនតែតាមតែជេរតាមតែដាក់បដាសាបាននោះមិនដឹងថាមនុស្សតិចទីអាលាលុតអស់បាត់ហើយបាទដូច្នេះកម្មវិធីយើងក៏ឈានចូលដល់ទីបញ្ចប់ហើយហើយជាចុងក្រោយនេះយើងមានជាកញ្ចប់ថាវិការហើយកញ្ចប់ថាវិការនេះយើងទទួលបានពីម្ចាស់ឧបត្ថម្ភមានដូចជាក្រុមហ៊ុនទូរស័ព្ទដៃខាងហ្វុងល្បីល្បាញជាយូរមកហើយពីទូរស័ព្ទថ្មកាន់និងសេវាខ្លាំងថ្មីថ្មីនេះក្រុមហ៊ុនទូរស័ព្ទដៃខាងហ្វុងបានបញ្ចេញទូរស័ព្ទ iPhone Series ថ្មី Model P6000S ទូរស័ព្ទក៏បានហៅ iPhone ក៏បានចាប់ពី1គីឡូទៅ3គីឡូម៉ែត្រដោយមិនចាំបាច់បង់ថ្លៃសេវា P6000S រាងមាំស្អាតធន់ថ្មខ្លាំងហើយអាចប្រើជា Power Bank សាកថ្មឲ្យទូរស័ព្ទផ្សេងទៀតបាន P6000S មានពិលធំគឺបាន30ម៉ែត្របើវាស្យូដោយមិនចាំបាច់ប្រើកាសនឹងចាក់ចម្រៀង MP3 MP4 បានខាងហ្វុង P6000S ខ្លាំងដូចអាយរ៉ុនមែនសិប្បកម្មស៊ីងឃៀងមានលក់គ្រឿងកញ្ចប់ដូចជាសាច់ងៀតសាច់ជ្រូកងៀតនិងសាច់មាន់ងៀតដែលមានរសជាតិឆ្ងាញ់ពិសេសនិងជាផលិតផលរបស់ខ្មែរ 100% គុណភាពល្អអនាម័យខ្ពស់ការវេចខ្ចប់ប្រកបដោយស្តង់ដារទាំងរសជាតិធម្មតានិងរសជាតិហឹរធានាថាឆ្ងាញ់ឆ្ងាញ់រហូតដល់លើដៃដឹកជូនមកគេហដ្ឋានទាំង25ខេត្តក្រុងទឹករ៉ែធម្មជាតិបាតុមវ័នពោពេញដោយសារធាតុរ៉ែសំខាន់ៗការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិពេលកំងភ្លាមដឹកមកគេហដ្ឋានភ្លាមហ្វូមសម្អាតមុខរំ VP ធម្មជាតិមោទនភាពផលិតផលខ្មែរដំបូងគេបងអស់ផលិតតាមរូបមន្តជប៉ុនសំពីមរងធម្មជាតិ 100% ឃើញលទ្ធផលយ៉ាងច្បាស់6សប្តាហ៍ VP ធម្មជាតិប្រភពនៃសម្រស់និងសុខភាពមានលក់តាមហ្វាម៉ាឬកំងតាមលេខទូរស័ព្ទនិងពេទ្យបានផ្ទះអីវ៉ាន់មានអីវ៉ាន់រាប់រយមុខដូចជាសម្ភារបំពាក់អនេលីការបស់ប្រើប្រាស់ប្រកបដោយគុណភាពនិងតម្លៃសមរម្យចូលមើលក្នុងពេចកំងអីវ៉ាន់ចាប់ពី2មុខឡើងហ្វ្រីដឹកជូន25ខេត្តក្រុងសាប៊ូសុខភាពអបអសាទូផលិតផលផ្នែកគ្មានជាតិគីមីផលិតតាមរូបមន្តជប៉ុន 100% បោកគក់សម្ភារបំពាក់មនុស្សចាស់និងកូនក្មេងប្រកបដោយសុខសុវត្ថិភាពនិងគុណភាពសព្វសាយពាណិជ្ជកម្មបង្ហាញផលិតផលសេវាកម្មរបស់លោកអ្នកទៅកាន់មុខទូទាំងប្រទេសបានកម្មវិធីរៀបរយរំជួយមួយខែត្រឹមតែ $250ខ្ញុំជួនជាថវិកាអ្នកដល់លោកគុណលោកសូមនឹងអរគុណដល់កម្មវិធីរីត្រេនធុតនេះដែលបានឧបត្ថម្ភសហការដល់រួមខ្ញុំបាទហើយសូមឲ្យម្ចាស់កម្មវិធីម្ចាស់ឲ្យថាម្ចាស់ផលិតផលនៅក្នុងកម្មវិធីនេះឲ្យរស់ស៊ីទូទានមានបានកាលណាខ្ញុំបាទក៏ការវិចូលមកខ្ញុំតើបានស្វែងគុំកាលណាគុណម្ចាស់គ្រប់ព្រះអង្គដែរហើយក៏ឥឡូវកាលណាសូមស្វែងគុំកាលណាគុណម្ចាស់គ្រប់ព្រះអង្គផងហើយក៏សូមស្វែងគុំលាកាលណាគុណម្ចាស់គ្រប់ព្រះអង្គដែលបានទស្សនាផងដែរដោយសារតែជាប់វល់កូននឹងនៅដៃផងអញ្ចឹងអត់បាននឹកថាត្រូវស្វែងគុំប្រសងផងដែលបានទស្សនាអញ្ចឹងសូមជម្រាបលាបងប្អូនទស្សនិកជនគ្រប់រូបដែលតាមដាននៅក្នុងរីត្រេនធុតនេះហើយខ្ញុំកាលណាខ្ញុំបាទជួនសុភិរុនអត់មានអីទៀតទេគឺសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណសូមគោរពលាសម្រាប់កម្មវិធីរីត្រេនធុតបានឈានចូលមកដល់ទីបញ្ចប់ហើយប្រសិនបើពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិយមិត្តមានរឿងចង់ចែករំលែកតាមរយៈកម្មវិធីរីត្រេនធុតសូមធ្វើការទំនាក់ទំនងមកកាន់ page របស់ Diamond Media មិនតែប៉ុណ្ណោះប្រសិនបើលោកអ្នកចង់ផ្សព្វផ្សាយនៅផលិតផលឬក៏សេវាកម្មនានាតាមរយៈកម្មវិធីរីត្រេនធុត
លោកអ្នកក៏អាចធ្វើការទំនាក់ទំនងមកកាន់ Page របស់ Diamond Media បានដូចគ្នាផងដែរកម្មវិធីយើងខ្ញុំសូមគោរពជូនពរពុកម៉ែបងប្អូនលោកយាយលោកតាឲ្យជួបតែសំណាងល្អសុបិនល្អគ្រប់គ្រប់គ្នាសម្រាប់ពេលនេះខ្ញុំបាទសេមជំនោនាងខ្ញុំនៅណាវិនសូមអរគុណសូមជម្រាបលាសប្បកម្មស៊ីងធៀងមានលក់គ្រឿងកញ្ចក់ដូចជាសាច់គោងៀតសាច់ជ្រូកងៀតនិងសាច់មាន់ងៀតដែលមានរសជាតិឆ្ងាញ់ពិសេសនិងជាផលិតផលរបស់ខ្មែរ 100% គុណភាពល្អអនាម័យខ្ពស់ការវេចខ្ចប់ប្រកបដោយស្តង់ដារទាំងរសជាតិធម្មតានិងរសជាតិហឹរធានាថាឆ្ងាញ់ឆ្ងាញ់រហូតដល់លើដៃដឹកជូនមកគេហខានទាំង25ខេត្តក្រុងក្រុមហ៊ុនទូរស័ព្ទដៃខាំងហ្វុងល្បីល្បាញជាយូរមកហើយពីទូរស័ព្ទថ្មកាន់និងសេវាខាងថ្មីថ្មីនេះក្រុមហ៊ុនទូរស័ព្ទដៃខាំងហ្វុងបានបញ្ចេញទូរស័ព្ទ iQOM Series ថ្មី Model P6000S ទូរស័ព្ទក៏បានហៅ iQOM ក៏បានចាប់ពី1គីឡូទៅ3គីឡូម៉ែត្រដោយមិនចាំបាច់បង់ថ្លៃសេវា P6000S រាងមាំស្អាតធន់ថ្មខ្លាំងហើយអាចប្រើជា Power Bank សាកថ្មឲ្យទូរស័ព្ទផ្សេងទៀតបាន P6000S មានពលធំគឺបាន30ម៉ែត្រប្រើវិទ្យុដោយមិនចាំបាច់ប្រើកាសនិងចាក់ចម្រៀង MP3 MP4 បានខាំងហ្វុង P6000S ខ្លាំងដូចអាយរ៉ុនមែនទឹកក្រែធម្មជាតិបាត់ទុំវ៉ុនកោពេញដោយសារធាតុរ៉ែសំខាន់សំខាន់ការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពល្អក្មេងជាងវ័យពីធម្មជាតិពេលក៏មកព្រៀងដឹកបោកគេហាក់ឋានព្រៀងហ្វុងសម្អាតមុខរំ VP ធម្មជាតិមោទនភាពផលិតផលខ្មែរដំបូងគេបងអស់ផលិតតាមរូបមន្តជប៉ុនសំពីរំធម្មជាតិ 100% ឃើញផលិតផលយ៉ាងច្បាស់6សប្តាហ៍ VP ធម្មជាតិប្រភពនៃសម្រាប់និងសុខភាពមានលក់តាមហ្វាម៉ាឬក៏មកតាមលេខទូរស័ព្ទនិងPageបានផ្ទះអីវ៉ាន់មានអីវ៉ាន់រាប់រយមុខដូចជាសម្ភារបំពាក់អាណេលីការបស់ប៉ាប្រាក់ប្រកបដោយគុណភាពនិងតម្លៃសមរម្យចូលមើលក្នុងPage កម្ងអីវ៉ាន់ចាប់ពីទីមុខឡើងហ្វ្រីដឹកជូន25ខេត្តក្រុងសាប៊ូសុខភាពអបអសាទរផលិតផលខ្មែរគ្មានជាតិគីមីផលិតតាមរូបមន្តជប៉ុន 100% បោកគក់សម្ភារបំពាក់មនុស្សចាស់និងកូនក្មេងប្រកបដោយសុខសុវត្ថិភាពនិងគុណភាពផ្សព្វផ្សាយពាណិជ្ជកម្មបង្ហាញផលិតផលសេវាកម្មរបស់លោកអ្នកទៅកាន់លោកទូទាំងប្រទេសតាមកម្មវិធីរៀបរយរំចុះមួយខែត្រឹមតែ $250